2យប់2ថ្ងៃដំណើរឆ្ពោះទៅកាន់ខេត្តសៀមរាបចង់ដឹងថាខ្ញុំធ្វើអីគេខ្លះខ្ញុំនឹងដាក់ចូលវីដេអូទាំងអស់ហើយនេះគឺជាពេលវេលាដែលខ្ញុំចាប់ផ្ដើមទៅឥឡូវហ្នឹងគឺម៉ោង4គត់អត់មានលើសខ្វះតាណាទេគឺម៉ោង4:00នាទីហ្មងអញ្ចឹងខ្ញុំនឹងថតរាល់សកម្មភាពទាំងអស់ដែលខ្ញុំបានធ្វើតាំងពីពេលដែលខ្ញុំចេញទៅពីផ្ទះហ្នឹងរហូតដល់ខ្ញុំមកដល់ផ្ទះវិញឲ្យអ្នកគ្នាមើលឥឡូវយើងចេញទៅហើយនៅក្នុងឡានរៀងល្ងិតតិចយ៉ាជាមួយនឹង all my homie ចុយមកមើលមកឃើញណា អី trio ជួយមកបើសិនបាញ់ផ្លា ដេកបានបាន បិទភ្នែកបានមក ជួយបិទភ្នែក អីមួយម៉ោងអីកន្លះម៉ោង អូកន្លះម៉ោង បិទភ្នែកសុតគេដាស់ ទៅបិទភ្នែកសោះដល់មកងើបវិញបាត់ អ្នកបានបិទភ្នែកនៅក្នុង កុំចិត្តលុយកុំចិត្តលុយ អត់បានបិទភ្នែកទេ អត់មានទេទេខ្លាចទៅអត់តាន់ How many hours you sleep last night? 2 hour. 2 hours. Yes. Hey, my friend. How many hours you sleep last night? 5 hour. 5 hours. ប៉ាកោកាត់ slipper ហើយប្រាប់ហើយថាកុំឲ្យសិនជីច្រើនពេកដេកមកកន្លះម៉ោងចឹង ថាកុំកុំកុំលឺ អានេះបានមកដល់ អេដេកបានច្រើនដែរតែជា3ម៉ោង2ម៉ោង2 3ម៉ោង នេះហៅជំរាបសួរសួស្តីបង hours you sleep? 1.5 ឡាននេះក៏ដាក់ពណ៌កាឈូកដូចនៅក្នុង file M នេះជួយកាមេរ៉ាដូចគ្នាអី សំខាន់មើលគ្មានឃើញមុខនេះខ្មៅប៉ែ ងត់ឆឹង អូបាយធ្វើអីម្នាក់ឯងគេឈរនៅនោះហ្នឹង ហ៎ គេបាយធ្វើអីម្នាក់ឯងហ្នឹង ទីតំប៉ាំងស្រុកបៃឃីង ជាតិកប បាត់ជាតិយកលុយឯងមែនតែញ2500ណា ចង់និយាយថាស៊ីនំប៉័ងផឹក Viking energy drink ទៅកន្លងអែមតប ចំណាប់ចំវិញ ទៅមើលចង់និយាយថាឡាននេះដូចមកតិចនេះនំប៉័ងផងអីគេស្កាស់វិញហ្នឹងនំវិញហ្នឹង អីក៏មានស៊ី អីមានស៊ីបោបោចុះយ៉ា បញ្ជូមែន ចង់មកមជូមជូបើលើកជូឡើងចង់បានអីគេចង់បាននំប៉័ងនំប៉័ង បាំងអីគេបាំងនេះមែន ចង់បានបាយក្តាំងបាយក្តាំង បាយក្តាំងហ៎បាយក្តាំងដាក់មកឈួពេញណាណតែងវិចនៅសល់ទៀត អីយ៉ាចៃគេដែរ Sir Spong, welcome to the Cambodia. អរគុណគិតឡយ ឥឡូវមកដល់កំពង់ធំហើយ ឈប់ជាលើកទីចង់ប៉ុន្មានដងចូលមួយលានដង ឈប់ជាលើកទី100 ច្រើនដងពេកហើយ មិនដែរខូចដូលីអូបាត់ខ្លួនដេកគាត់ហ្នឹងខូចដូលី You think I'm okay? ខ្វិនឆាណាតាងណាងណាងណាងចូលលេងកំពង់ធំម្ដងមើល ឲ្យមែនមានអីខ្លះ ឲ្យអឺហៃឡាដែលជាមួយអ្នកអត់ស្គាល់ឬក៏អត់ចូលលេងកំពង់ធំ ចូលលេងកំពង់ធំសុំ20ដុល្លារចូលលេងកំពង់ធំ អីហៃនេះ អឺយក20ឡាឬចូលលេងកំពង់ធំ អញយក20ឡាអញតែចាក់សាំងចូលលេងវងធំ អូអូខេ កំពង់ធំមួយព្រួយអើយសែនព្រួយស្ទើរតែរលួយហើយបេះដូងបងផ្ដេចអៀនម្លឹងម្លឹងប្រលឹងស្នេហ៍ស្នងបុប្ផាមានបងអូនកុំបែកខ្នងឲ្យបងខំចិត្ត ចង់និយាយថាដើរលេងខ្លះទៅទុំដើរលេងឆ្នាំក្រោយវាមិនតាន់កើតអ្នកមានដែរចឹងណា អោបលុយទៅណាយកតើបានផងហ្នឹង មែនអត់ដើរលេងមែនអត់ដើរលេងហើយឆ្នាំក្រោយកើតអ្នកមានមហាស្ថិយសល់លុយវ៉ាលាន គ្រាន់ថាដើរលេងទៅវា refresh cool ខ្លះ យើងធ្វើការហត់យើងត្រូវដើរលេងអញ្ចឹងឯងខូចលេង ខ្ញុំនិយាយថាបខំធ្វើការឲ្យអត់មានប្រើសមត្ថភាពតខ្លួនទេ only fan អាហ្នឹងចំណុចចុងក្រោយ អាហ្នឹងដឹងពីកំណើត អាហ្នឹងសមត្ថភាពតខ្លួនហ្នឹងហើយ ចូលដាក់មកគេ subscribe មួយខែតាមបាន20នាក់ទៅម្នាក់តា10រៀលជាងអើយមើល20គុណ10ទៅវាឥឡូវថាម្នាក់10រៀល10នាក់100 200ចុយម៉ែ ឃើញលុយបាត់ 200លើកកឈប់ជាលើកទីអត់ដឹងទីប្រមាណនេះឈប់ច្រើនដងពេកសំខាន់ស្ពឹកជើងខ្លាំងអាស្ពឹកជើងណាជើងតឈោក៏យត់កាស្បៃនេះខូចដូលីមិញលួចចូលស្វាយណា ជួយទៅណាទៀតហើយ ស្រះស្រង់ហ្នឹងណាញ៉ាំមន់ដុតស្រះស្រង់ជាតិកប់កប់ ចង់និយាយថានៅពេញស៊ីមន់ដុតបានទេមន់ដុតតស៊ីនៅសៀមរាបស្រះស្រង់មិនស៊ីកើតអត់យល់ រសជាតិខុសគ្នា រសជាតិអីគេ រសជាតិនៅនេះមានអារម្មណ៍ថាក្រន់ស៊ីទៅមន់ដុតសៀមរាបអីចឹងណាតែពេញមានមន់ចាំហ្នឹងទោះយកមន់ពីសៀមរាបទៅក៏ស៊ីនៅតែមន់ពេញទីតាំងទី1នៃខេត្តសៀមរាបយើងមកដល់ហើយជាមួយនឹងស្រះស្រង់កន្លែងទី1ដែលយើងមកចឹងយើងមកដល់ភ្លាមយើងត្រូវញ៉ាំបាយញ៉ាំមន់ដុតញ៉ាំអីនិយាយទៅគឺដឹងតែអែមស្រែហ្មង 被风吹过脸庞，带来一丝凉爽，心情也变得舒畅起来。 អស់លេងមក Good. Yeah. Good. 100. Two time. That the food. 9%. So just red 5 4 3 2 1. Why you can't red? Two. No, I don't. I can eat a lot of things here. He from north side, so he don't like food like that. Red the food. One. Eat a lot. One. Yeah, one. Only one. Why you eat a lot? I'm not eat a lot. I want to take the energy. Okay. I think about this afternoon, this evening. So I need to eat. យើងមកដល់កន្លែងគេងហើយអស់កន្លែងមែនតើអញ្ចឹងត្រូវគេងសិន តែគេមានសង្សារហើយនាំសង្សារមកលេងអីនេះចាក់សោនៅនឹងបានណាតែកុំចាក់ដល់3នេះហា បន្ទាប់ពីដេកអស់រយៈពេលជាច្រើនម៉ោងកន្លងផុតទៅឥឡូវនេះគឺម៉ោង7យប់ហើយយើងទៅញ៉ាំអីម្ដងមើលមកសៀមរាបដូចមកដេកចឹងនេះអើយអស់កម្លាំងពេកអញ្ចឹងតិចទៀតយើងទៅញ៉ាំអីខ្ញុំថតឲ្យមើលទៀត Gentleman nè. Đủ ít em. Ai? Ok. One Ai? Lake water. Lake phần. No. Do like this. What? No, it will. No, cannot. Chạy đi ngồi bên này, ngoài bên này, cái mình lên. Hả? Từ Việt Nam. Chụp từ đây mình chạy. Còn tha, con đồ bạn. ដំណើរនៅខេត្តសៀមរាបយើងចាប់ឲ្យអ្នកទាំងអស់គ្នាឥឡូវនេះចូលមកដល់ ថ្ងៃទី2ហើយម៉ោង9ជាងជិត10ហើយយើងទៅផ្ទះវិញយើងទៅញ៉ាំអីសិនបានទៅផ្ទះច្រឡំហើយយកមកខ្ញុំមានបានទៅណាទេអ្នកគ្នាគឺដេកស្អាតចេះយកមកនិយាយទៅមកនេះរៀងខាតដែរដំណើរឆ្ពោះទៅផ្ទះវិញចេញពីពិសោធន៍ហើយឥឡូវយើងមកដល់ហាងបាយប្រចាំតកូលនៅសៀមរាបហើយមុនយើងទៅសែនហើយយើងទៅផ្ទះវិញឬក៏មិនអ្នកគ្នាមកហ្មងសម្រាប់បាយព្រឹកបាយថ្ងៃអីគឺជាតិកប់ ហាងបាយគាត់ណាបាយឆ្ងាញ់សៀមរាបជាប់មកស្តា khiមកឃើញជាងខ្វាក់ខ្វាក់ហ្នឹងហើយ សំខាន់មានម៉ែឲ្យមើលទេនេះដាក់ម៉ែឲ្យមើលហ្មងខ្លាចរត់ឃើញមែនស្គាល់សៀមរាបតែចេះប្រើ location អាចប្រើ map មួយនេះបានគាត់ខ្វេចិត្តតាមដែរស៊ូដល់អ្នកទៀតក្រោយមកចាក់សឹកហ្មងណាបើនៅមួយថ្ងៃទៀតអីកាហ្វេហ្នឹងត្រូវអង្គុយ2ម៉ោងនេះ គ្រាន់តែមើលបាយក៏តំណងដែរអ្នកអើយជាតិកប់ឆ្មាទឹកស៊ុបអែស្នងអាដល់ពេលដែលយើងត្រូវដើរទៅសែនហត់កប់អ្នកគ្នាបាញ់ញើខ្នងអត់ហើយសំខាន់ជួបរៀលហ្វែននៅសៀមរាបទីនេះអី ប៉ែនពិតពិតបលាការតាម MPL អូឃើញរាល់ថ្ងៃថៃ TikTok រាល់ថ្ងៃព្រោះអីក៏ដឹងដែរតាមដានគ្រប់រឿងទាំងអស់ តាមតនត្រែនហ្មងអី បាទអូអូឲ្យតែឃើញវាយនិយាយអូចូលមើលថៃចូលប៉ាចេញអីថ្មីទៀតអត់ Big fan ហ្មងនេះ ឥឡូវចេញវីដេអូបែកគ្នាអញ្ចឹង តែអត់ឃើញនៅ Telegram ណាយ អត់ទេអត់ទេអត់ទេ Okay. 被风吹过脸庞，带来一丝凉爽，心情也变得舒畅起来，就是这样。Chill out, relax. ជួបអឺបងប្រុសគាត់ស្គាល់ខ្ញុំបែរចង់បាយខ្ញុំមែនតើបងបែរខ្លាចកាមេរ៉ាមែន ខ្លាចដែរខ្លាចបីកាមេរ៉ាដែរនេះហ្វេនអាឡាស្កាលេងលើកតបមកសៀមរាបមករកហ្វេនមកអង្គឲ្យចាប់ដល់ បាយមកធ្វើអីគេណាណា មក side check Side check ធ្វើម៉េចគេ ព្រោះយើងនឹងធ្វើធ្វើមិននៅតាមខេត្តឆាប់ឆាប់ហ្នឹងអញ្ចឹងជំរើសទី1របស់ខ្ញុំគឺសៀមរាបអញ្ចឹងចាំមើលថាមានអីគេខ្ញុំមិនដឹងដែរតែគ្រាន់ថាឥឡូវ side check អញ្ចឹងវានឹង happen នៅក្រោយ Viking Mekong Warrior Invitational សុំមូលហេតុស្អាតអីបានយកសៀមរាបហ៎ ព្រោះខ្ញុំមកសៀមរាប100ដងខ្ញុំអត់ធុញទេអញ្ចឹងខ្ញុំគិតថាអ្នកនៅសៀមរាបគួរឲ្យចង់ធ្វើ event ឲ្យគាត់លេង ចង់បើសិនជាមានធម៌មិនមែនអ្នកគ្នាគិតថាតំណងអត់បើសិនជាធ្វើនៅ Heritage Walk ហ៎ព្រោះមើលទៅកន្លែងនេះវាមកល្មមដែរដាក់ឆាកមួយដាក់ audience មកនេះងើបពីនេះដាក់ Viking មួយជិះឡានទៅសៀមរាបធម្មតា ធម្មតាធម្មតា ទៅសៀមរាបមែនទៅបាញ់ច្រឡំទៅសៀមរាបចាប់លូបនៅសៀមរាប លូបវិញ សាក់ល្មុត អាប្រូសុនបងបងខ្មៅសម្រាប់សាច់2023លក់បានតម្លៃ70000ដុល្លារឥឡូវយើងទៅផ្ទះហើយអ្នកទាំងអស់គ្នាដោយសារចេះអស់អីធ្វើហើយចាញ់ទៅផ្ទះវិញចាំដល់ផ្ទះថតហើយប្លុកហ្នឹងដូចនិយាយចឹងថាអត់មានអីច្រើនទេខ្ញុំធ្វើអីគឺខ្ញុំថតហ្នឹងហ្មងនិយាយរួមទៅគឺ original ទាំងអស់មកហ្មងមានកាត់អត់មានថែបថយអីទៅណាញ៉ៃញ៉ៃអីចឹងម្នាក់គ្នាចូលចិត្តប្លុកចឹងកុំភ្លេចទៅដាក់ពេជ្រនៅ V Shop KH កុំភ្លេចណាអ្នកគ្នា bye bye ជួបគ្នាវីដេអូក្រោយទៀតបើសិនជាចូលចិត្តចាំខ្ញុំព្យាយាមធ្វើវីដេអូអញ្ចឹងទៀតដល់ពេលដែលខ្ញុំទៅណាមួយគឺខ្ញុំនឹងព្យាយាមធ្វើឲ្យអ្នកទាំងអស់គ្នាមើលឲ្យបានច្រើន bye bye. អោខែសៀមរាបទៀតថានងកត់ការខ្ញុំប្រតិជនការបាត់ដំណងដល់ចិនជំរួញគួនចិនទៀងកតែបាត់ដំបងបងមកចំប៉ាឯនៅបានយល់ចំពេសៀមរាប។